Bismillahirrahmanirrahim. Alhamdulillahi azimil ihsan wasi'il fadli wal judi wal imtinan. Wa asyhadu an la ilaha illallah wahdahu la syarika lah wa asyhadu anna Muhammadan 'abduhu wa rasuluh. Amma ba'd. Assalamualaikum warahmatullahi wabarakatuh. Qala Nabi sallallahu alaihi wasallam sallu kama ra'aitumuni usalli. Nabi Muhammad sallallahu alaihi wasallam ban bian prasatha chone sembahyang ដោយដែលអ្នកបានឃើញខ្ញុំសម្បះយ៉ាងអញ្ចឹងរបៀបរបបកៃហ្វីយ៉ាត់នៅក្នុងសម្បះយ៉ាងយើងទាំងអស់គ្នាបានជ្រាបបានដឹងហើយថារ៉ាស៊ូលឡោះសល្លឡោះអាឡៃហិវ៉ាសល្លាមបានបង្រៀនយើងអ្វីខ្លះសូត្រយ៉ាងម៉េចដាក់ដៃយ៉ាងម៉េចរុកុយ៉ាងម៉េចសុជូតយ៉ាងម៉េចអង្គុយយ៉ាងម៉េចគឺអល់ហាំឌីលឡោះយើងទាំងអស់គ្នាបានដឹងបានជ្រាបទាំងអស់គ្នានៅមសអាឡាហ៍នេះ នៅក្នុងឱកាសនេះដែរឡានសូមលើកយកនៅមសអាឡាហ្មួយដែលតាក់ទងទៅនឹងការសូត្របិស្មិលឡាហ៍នៅក្នុងសម្បះយ៉ាងអញ្ចឹងការសូត្របិស្មិលឡាហ៍នៅក្នុងសម្បះយ៉ាងគឺមានការខ្វែងយោបល់រវាងឧលាម៉ាអិខតាលាហ្វអ៊ុលាម៉ាណានៅក្នុងមសអាឡាហ៍នេះអញ្ចឹងនៅក្នុងមសហាប់ទាំង 4 គឺ 3 មសហាប់មានន័យថា គឺឯកភាពគ្នាគឺថាត្រូវតែសូត្របិស្មិលឡាហ៍ក្នុងសម្បះយ៉ាងលើកលែងតែអ៊ីម៉ាមម៉ាលិកវ៉ាហ្ហាបាម៉ាលិកុនអ៊ីឡាអាដាមម៉ាស្រូអ៊ីយ៉ាទីហាហ្វិសសាឡាអញ្ចឹងអ៊ីម៉ាមម៉ាលិកគាត់ថានៅក្នុងសម្បះយ៉ាងគឺអត់សូត្របិស្មិលឡាហ៍ទេអញ្ចឹងរាល់សំអាងឬក៏ផតាងរបស់មសហាប់នីមួយៗគឺគេមានផតាងរបស់គេ សូត bismillah ហើយក្រោយមកគាត់ថានេះហើយគឺជាសម្បះយ៉ាងរបស់ Rasulullah sallallahu alaihi wasallam របៀបហ្នឹងគឺការសម្បះយ៉ាងរបស់គាត់បាញ់មិញនេះគឺបដូចទៅនឹងសម្បះយ៉ាងរបស់ Rasulullah sallallahu alaihi wasallam អញ្ចឹងអ្នកដែលថាសូត bismillah គឺគេយក hadith Abu Hurairah ហើយ Abu Hurairah គាត់សូត bismillah ហើយគាត់ថានេះហើយគឺជាសម្បះយ៉ាងរបស់ Nabi Muhammad sallallahu alaihi wasallam ចឹងនេះគឺដលលរបស់អ្នកដែលថាសូត្របិស្មិលឡាហ៍នៅក្នុងសម្បះយ៉ាងរីអ៊ីម៉ាមម៉ាលិកដលលរបស់គាត់គាត់ថាហាឌីសអានាសរ៉ាឌីឡោះអានហូគាត់ថាអាសូតចឹងអានាសបាននិយាយក្នុងហាឌីសមួយថាគាត់សម្បះយ៉ាងក្រោយនប៊ីហើយនឹងអាប៊ូបាកាអ៊ុមាររបស់ឧស្មានបៃខុលហ្វានឹងគឺ អត់មានសូត្របិស្មិលឡាហ៍ទេនៅក្នុងសម្បះយ៉ាងអានឹងហាឌីសអ៊ីម៉ាមម៉ាលិកគាត់ថាអញ្ចឹងណាអញ្ចឹងទី2គឺតាក់ទងទៅនឹងការសូត្របិស្មិលឡាហ៍ខ្លាំងឬក៏តិចណាការសូត្របិស្មិលឡាហ៍សូត្រខ្លាំងឬក៏សូត្រតិចក៏មានខ្វែងយោបល់រវាងឧលាម៉ាដែរអញ្ចឹងអ៊ីម៉ាមស៊ាហ្វីអ៊ីរ៉ហ៊ីមហ៊ុលឡោះគាត់ថា សូត្របិស្មិលឡាហ៍នៅក្នុងសម្បះយ៉ាងដែលសូត្រលឺគឺត្រូវតែសូត្របិស្មិលឡាហ៍លឺអូទាហរណ៍សម្បះយ៉ាងម៉ាក់រ៉ិបសម្បះយ៉ាងអ៊ីសាស៊ូបូជុំអាត់សម្បះយ៉ាងអ៊ីតរ៉ាយ៉ាទាំងអស់ហ្នឹងគឺដារ៉ាប់ណាសម្បះយ៉ាងនោះសូត្របិស្មិលឡាហ៍មានសូត្រលឺគឺត្រូវតែសូត្របិស្មិលឡាហ៍លឺដែរនៅក្នុងសម្បះយ៉ាងដោយសារ ការយល់ឃើញរបស់គាត់គឺបិស្មិលឡាហ៍គឺជាអាយ៉ាតមួយនៅក្នុងសូរ៉ាទុលហ្វាទីហានៅក្នុងសូរ៉ាហ្វាទីហាអញ្ចឹងត្រូវតែសូត្រលឺអញ្ចឹងអ៊ីម៉ាមស៊ាហ្វីរ៉ហ្មាឡោះគាត់យល់ថាអញ្ចឹងរីអៃអាប៊ូហានីហ្វានិងអាហ្មាត់អ៊ីម៉ាមអាហ្មាត់គាត់ថាសូត្រតិចសូត្រប៉ុន្តែសូត្រតិចសូត្រតិចអត់លឺ
jang ni kici ka khwaja mal rawiyam ulama rahimahullah ni jika yul khay robah kohat ya jang imam ahmad nang abu hanifa kot yul khay tha sembah ka sot bismillah ki sot tik tik no khong sembah yang de sot lu ya jang yang dang hai tha ro ro mazhab ka ijtihad ka swain yul robah puok kot ki តែតែមាននៅដលលសំអាងរៀងៗខ្លួនយ៉ាអញ្ចឹងអ្នកដែលថាសូត្រតិចដូចជាសំអាងទៅលើហាឌីសរបស់អានាសរ៉ាឌីយ៉ាឡោះអាន់ហ៊ូគាត់បាននិយាយថាសល់ឡៃទូមាអរ៉ាស៊ូលឡាហិសល់ឡាហ៍អាឡៃហិសសាឡាមវ៉ាប៊ីបាក្រវ៉ុមរវ៉ុស្មានហ្វឡាំអស្មាអាហាដានមិនហុំ يقول بسم الله الرحمن الرحيم يقرأ بسم الله الرحمن الرحيم أنس رضي الله عنه قد بان جيتها قد سبحيان كراوي رسول الله سبحيان جموين رسول الله كراموك سبحيان جموي أبو بكر عمر عثمان خلفاء تنبين كيتها قد من دائلو ننا من تنون جمنا ومبو قد نكي سوت بسم الله لولو دي أدلو من لا يذكرون بسم الله نكي جي دلل នឹង ផតាង របស់ អ្នក ដែល សូត អត់ លឺ សូត តិច តិច នៅ ក្នុង សម្បះ យ៉ាង សូត លឺ យ៉ា អញ្ចឹង បង ប្អូន ទាំង អស់ អលហាំឌីលឡាហ យើង ដឹង ហើយ នេះ ជា មសអាឡា ក្នុង ការ ខ្វាយ យោបល់ រវាង អ៊ូឡាម៉ា យ៉ា ដូច្នេះ សម្រាប់ យើង ដែល ជា អ្នក យក មក អនុវត្ត យើង អាច ធ្វើ បាន មាន អ្នក ដែល យល់ ឃើញ ថា សូត ខ្លាំង អលហាំឌីលឡាហ គេ មាន ដលិត របស់ គេ អ្នកដែលថាសូត្រតិចក៏មានដលលទាំងអស់នេះអញ្ចឹងការសូត្របិស្មិលឡាគឺអាចគំភៀបនេះហៅថាវាជាសុនណាក្នុងសម្បះយ៉ាងប៉ុន្តែគ្រាន់តែខ្វែងយោបល់គ្នាថាតើសូត្រខ្លាំងឬក៏សូត្រតិចតែប៉ុណ្ណោះអញ្ចឹងអ៊ីម៉ាមជួនកាលយើងអាចសូត្រខ្លាំងបានក្នុងគោបំណងបង្រៀនម៉ាក់ម៉ុំឲ្យដឹងថាការសូត្របិស្មិលឡានេះវាជាសុនណាយ៉ាអញ្ចឹងជួនកាលក៏សូត្រខ្លាំងជួនកាលក៏សូត្រតិចដើម្បីបង្រៀន ឲ្យឧម្មាត់ដឹងថាការសូត្របិស្មិលឡាក្នុងក្នុងសម្បះយ៉ាងនេះវាជាសុនណាយ៉ាវាមិនមែនជាបិដអារឬក៏ការបង្កើតថ្មីទេអ្វីមួយនោះទេដោយសារវាមានហាឌីសមកបញ្ជាក់យ៉ាងច្បាស់លាស់នៅក្នុងហាឌីសរបស់រ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសល្លាមដូចគ្នាហើយមានបណ្ណាសាហាបបច្ចុប្បន្នគាត់ក៏បានធ្លាប់សូត្រលឺដែរនៅក្នុងសម្បះយ៉ាងនេះសូត្រលឺអញ្ចឹងវាមិនមែនជាបញ្ហាចោលទេយ៉ាអញ្ចឹង បញ្ហានេះគឺជាបញ្ហាដែលមសអាឡាស់មួយដែរថាទូលំទូលាយសម្រាប់យើងទាំងអស់គ្នាដែលយើងមិនអាចយើងមិនគួរណាឈ្លោះប្រកែកគ្នាក្នុងបញ្ហានេះទេអញ្ចឹងការដែលធ្វើតាមអនុវត្តតាមមសហាបគឺមិនមែនជាបញ្ហាចោលទេបងប្អូនអ្វីដែលបញ្ហាចោលនោះគឺរឿងដែលយើងនិយមជ្រុលមានន័យថាឲ្យតែខុសវាមសហាបរបស់ខ្ញុំឲ្យតែខុសពីការដឹងរបស់ខ្ញុំគឺខុស អានឹងគឺអ្វីដែលមិនត្រឹមត្រូវគឺបញ្ហាហ្នឹងដូច្នេះយើងត្រូវតែបើកចិត្តនិងសិក្សាឲ្យបានទូលំទូលាយនៅក្នុងមសអាឡាហ្នឹងក្នុងការខ្វែងយោបល់គ្នាហើយនឹងហើយដល់ឥមាមស៊ាហ្វីអ៊ីរ៉ាហ៊ីមហ៊ុលឡោះគាត់បាននិយាយហើយថាអ៊ីដាសហហ៍ហាឌីសហ្វហ៊ូវម៉ាឌហាប៊ីអញ្ចឹងដរាបណាហាឌីសនោះជាហាឌីសសហីហាឌីសដែលត្រឹមត្រូវនោះហើយគឺជាមសហាបរបស់ខ្ញុំយ៉ា ຈົ່ງອຸດທະຫະມັດອະລາຄະຄາຍົນຂອງគាត់ຄືទៅផ្លូវນີ້ຫັ້ນອັນຈັ່ງກໍຖ້າບໍ່ຊັ້ນຈະຫະດີສຂອງຣາສູລຸລອຫ໌ຫັ້ນໃຈຫັ້ນເຈົ້າແນ່ຕ້ອງໃຫ້ຍົກຫະດີສຂອງຣາສູລຸລອຫ໌ໃຫ້ດາອູປາວລີຈົ່ງນີ້ບໍ່ບັງຈອນໃນເປຍສໍາໄລຂອງຂ້ອຍນະອີມານຊາຟອີກໍອັນຈັ່ງອຈັ່ງອຸດທະຫະອຸລາມະມັນຍົນໃນສໍາໄລຂອງອີມານຊາຟອີກໍຫຼາຍນີ້ກໍຖ້າອັນຈັ່ງບ
đầu chiên à, cứ có tha anh đang có chiên mà sắp Syafi'i được nè chẳng vậy chắc nè à, các bạn ta như đang ngày tại mà Syafi'i có tha sốt lử nó không sợ bao giờ sốt lử các bạn ta bác sĩ như hadith sahih trầm đầu chiên cứ tha vô anh đang đâu anh đang có chiên mà sắp bắt quạt masalah saya ingat jang nah kata idza sahal hadis fa huwa madhhabi jang darabna nabi da chub hadis sahih chou ne yok hadis jo hai boh bong chau nu samdai robah khnyom nu hai ke je madhhab robah khnyom na imam syafi'i ko ngai jang ya jang ka ijtihad robah ulama alhamdulillah ya ke je ka khat kham prang prai robah ko nong ka swang yol
ng taw ng hadis sa Rasulullah sallallahu alaihi wasallam. Imam Malik rahimahullah qaban jayhata kullun yu'khadh min qawlihi wa yurad illa sahibu hadal qabr. Syekh Imam Malik je Imam Darul Hijrah qaban jayhata yeung nak akhni pu yeung ni. Pi samdai robah pu yeung nak akhni. Chun kal ki tutul yo chun kal ki chran chaul ya. Kon jay chang illa lek lai ta Rasulullah mena illa sahibu hadal qabr lek lai ta macah kubur nang kota kot no Madinah. Kau jangan alat aku buat nabi lek lain tak Rasulullah Sallallahu Alaihi Wasallam dal yang tertuju jauh temui kod riai pu ye tengah kemien ka kau men terau jeng ki ay tertuju jauh nak betau ki tertuju jauh bak kau ki cerah cawat tapi no ay jeng Imam Malik kau jeng jeng ya jeng alhamdulillah ni kerja ka dah terum lek mui dah kelay semak lan masalah ni kemien ka kuai nyawal weng kau bantai ni kerja sengkap kelay rubah lan sengkem tha bang paun tang ah min ka si chmreu ning saksa na panha ni vi mun men chi panha chaut thun thong nu te vi ki chi panha dai la tha afdal la o chieng ri ko mun sau la o ri ko ta pa nang ai mun men doy avai de bang paun yol jalam ri chaut ba kan khne nu te ho chang lan so mencap ta pa ne wabillah taufiq والهداية. السلام عليكم ورحمة الله وبركاته.